បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់មកបង្ហាញនិងចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបាទក្នុងការបាទវាស់ទំហំដីចេញជាម៉ែត្រការ៉េនៅក្នុងកុំព្យូទ័របាទអញ្ចឹងកុំឲ្យខាតពេលយូរបាទយើងទៅមើលទាំងអស់គ្នាបាទរបៀបវាស់នេះមិនមានជាបញ្ហាអីទេបងប្អូនបាទគឺយើងវាស់ទៅតាមបាទ Google Map អញ្ចឹងខ្ញុំចូលមកកាន់ Google បាទខ្ញុំវាយ Google Map អ្នកនរគ្នានេះបាទយើងវាយមក Google មកជាស្ដាយ Google Map បាទយើងចូលកន្លែងនេះមកអ្នកនរគ្នាបន្ទាប់មកវាលោតមកផ្ទាំងបែបនេះបាទអ្នកនរគ្នាឃើញកន្លែងនេះភ្នំពេញបាទអញ្ចឹងយើងដើម្បីបាទទៅនេះបង្ហាញជាផែនទីអ្នកនរគ្នាបាទអញ្ចឹងយើងទៅបដូរវាទៅជា satellite ដើម្បីងាយស្រួលមើលអញ្ចឹងអ្នកនរគ្នាបាទអ្នកនរគ្នាចុចមកកន្លែងនេះមកកន្លែងជ្រុងខាងឆ្វេងបាទយើងចុចលើនឹងមកបាទវាចេញ satellite ឬក៏ពេលដែលអ្នកនរគ្នាបាទចុចលើនេះវាលោតមកកន្លែងនេះបាទវាមានឲ្យកន្លែងយើងជ្រើសរើសយើងយកមកហើយអ្នកនរគ្នានឹងឃើញបាទ satellite នៅទីនេះបាទឥឡូវបន្ទាប់ពីឃើញជាលក្ខណៈ satellite ហើយអ្នកនរគ្នាបាទម៉ៅយើងដើម្បីបាទយើង scroll ចុះបាទគឺពង្រីកបាទ scroll ឡើងគឺបង្រួមបាទ zoom និង unzoom អ្នកនរគ្នាបាទឥឡូវខ្ញុំរកដីមួយដើម្បីវាស់បងប្អូនអរគ្នាមើលឥឡូវបាទខ្ញុំរកកន្លែងនេះមើលខ្ញុំរកកន្លែងស្រុកកងវិស័យបងប្អូនបាទអញ្ចឹងយើង zoom វាមកបាទខ្ញុំរកដីស្រែមួយដែលងាយស្រួលវាស់អញ្ចឹងណាឥឡូវខ្ញុំវាស់ដីបាទដីមួយនេះចុះអ្នកនរគ្នាបាទឬក៏ដីស្រែធំនេះបាទដីស្រែធំនេះអាចជាដីបាទពូខ្ញុំអញ្ចឹងរបៀបវាស់បាទយើងដាក់ cursor ចំកន្លែងទីតាំងណាមួយដើម្បីបាទคลิกដៅបាទកន្លែងនោះមកឥឡូវខ្ញុំคลิกលើនេះคลิกមកឆ្វេងមួយបន្ទាប់មកយើងคลิกមកស្ដាំបាទអ្នកនរគ្នាជ្រើសរើសយកពាក្យ measure distance នេះអ្នកនរគ្នាបាទក្រោមគេនេះបាទចុចលើនឹងមកហើយបាទខ្ញុំសង្កត់វាបន្តិចបាទអញ្ចឹងយើងដៅមកបាទយើងដៅតាមបន្ទាត់ភ្លឺបាទយើងដៅបែបហ្នឹងមកអ្នកនរគ្នាបាទកន្លែងនេះដាំថ្នោតបាទយើងដៅទៅតាមហ្នឹងបាទកន្លែងនេះគឺអត់ដល់បន្លាយទេនៃគាត់ធ្វើនេះបាទយើងដៅឲ្យជុំវិញមកបងប្អូនបាទដៅតាមហ្នឹងមកហើយមកដល់នេះយើងចុចលើនឹងវិញមកបាទវារត់បន្តត្រង់អញ្ចឹងណាបាទបើសិនជាបងប្អូនបាទចង់ទាញបរិយាព្រមកន្លែងនេះយើងគ្រាន់តែដាក់ cursor ចំបាទឲ្យចេញរូបសញ្ញាដៃអញ្ចឹងមកហើយយើងសកត់ cursor បាទខាងឆ្វេងសកត់ម៉ៅខាងឆ្វេងអ្នកនរគ្នាបាទហើយយើងទាញចេញក្រៅបាទយើងទាញចូលក្នុងបានធម្មតាបាទហើយបើសិនជាចង់លុបបាទយើងលុបអានឹងវិញបាទយើងសកត់លើនឹងទៅបាទឬក៏ចង់ដៅវិញបាទគឺទៅតាមនឹងបងប្អូនបាទឥឡូវខ្ញុំលុបប៉ុណ្ណឹងបាទវានឹងបង្ហាញនៅទីតាំងនេះបងប្អូនឃើញទេបាទ click on the map to add to your path total area បាទគឺ 7000 បាទដីគាត់ក្បែរមហត្ថដែរបាទ 70A ជាងបាទគឺ 7491 បាទម៉ែត្រការ៉េអញ្ចឹងនេះកន្លែងនេះគឺបង្ហាញជាលក្ខណៈម៉ែត្រការ៉េបងប្អូនបាទអធិស្ឋាន
hơiខាងក្រោមនេះ distance នេះបាទគឺបង្ហាញជាម៉ែត្រដើរបងប្អូនបាទគឺមួយជុំវិញហ្នឹងគឺ400បាទ401ម៉ែត្របាទសរុបទាំងអស់401.61ម៉ែត្រហើយកន្លែងនេះអីគេទេបងប្អូនខ្ញុំអត់ច្បាស់ដែរនេះលក្ខណៈវាស់សកលមិនដឹងថា feet ឬក៏អីគេនេះបើមានបងប្អូនដឹងបាទជួយប្រាប់ផងអញ្ចឹងការបង្ហាញនឹងចែករំលែកក្នុងការបាទរបៀបវាស់ដីនេះបាទគឺមានតែប៉ុណ្្នឹងបងប្អូនបាទប៉ុន្តែបញ្ជាក់បើសិនជាបងប្អូនចង់វាស់យកបាទប្រើប្រាស់ជាផ្លូវការគឺខ្ញុំសុggestឲ្យបងប្អូនបាទយើងដើរវាស់ទៅយើងមានឧបករណ៍វាស់យើងអាចដើរវាស់ឬក៏ទាញខ្សែវាស់ទៅដោយសារយើងចាក់នៅទីតាំងនេះគឺយើងមើលទៅតាមរូបភាពបាទពេលខ្លះយើងមិនអាចកំណត់ថានៅចំឧទាហរណ៍កន្លែងនេះនៅចំកណ្ដាលភ្លឺអញ្ចឹងណាបងប្អូនបើសិនជាបាទរូបភាពភ្លឺស្រែនេះច្បាស់ដូចកន្លែងនេះបាទដូចកន្លែងនេះនឹងយើងស្រួលបាទយើងដៅលើចំកណ្ដាលទៅវាងាយស្រួលប៉ុន្តែកន្លែងនេះវិញវាភ្លឺវាមានស្រមោលអញ្ចឹងវាមានស្មៅមានដើមឈើអញ្ចឹងវាបាំងភ្លឺអញ្ចឹងយើងអាចស្មានប៉ុន្តែបើសិនជាបងប្អូនចង់វាស់ដើម្បីយកប្រើប្រាស់ជាផ្លូវការតែម្ដងគឺខ្ញុំមិន recommend ទេបងប្អូនបាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងក្នុងការចែករំលែកទៅកាន់បងប្អូនបាទដែលមិនទាន់បាទដឹងនឹងក្នុងការវាស់ដីរបស់យើងបាទហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនក្នុងការវាស់ដីនៅក្នុងទូរស័ព្ទដៃវិញម្ដងបាទអញ្ចឹងអរគុណសម្រាប់ការតាមដាននិងទស្សនាបាទសូមបងប្អូនជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូនិងចំណេះដឹងបាទផ្សេងទៀតបាទអញ្ចឹងសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀត